បើយើងទុកចិត្តលើអ្នកដទៃវាអាចថាខកចិត្តព្រោះអ្នកដទៃវាមានការប្រែប្រួលហ្នឹងឯងមិនតាំងចិត្តបោកប្រាស់អីយើងតែវាប្រែប្រួលក៏មានតាំងចិត្តបោកប្រាស់ណាក៏មានហ្នឹងឯងយើងវាអត់ដឹងហ្នឹងឯងប៉ុន្តែជាមួយបុណ្យអត់មានបោកប្រាស់យើងទេអាហ្នឹងគឺនៅលើសទ្ធាដែលយើងច្បាស់លាស់ក្នុងកម្មសកតញ្ញាណណាច្បាស់អញ្ចឹងគឺធ្វើតែបុណ្យហ្នឹងឯងទុកចិត្តនៅលើបុណ្យហើយសហការជាមួយគ្នានឹងបុណ្យហ្នឹងគឺសន្តោសជាមួយនឹងផលរបស់បុណ្យអាហ្នឹងសហការហ្នឹងមកអំពីអាហ្នឹងវាជាតួជីវ័នចិត្តហ្នឹងហើយជីវ័នចិត្តហ្នឹងជាកុសលសន្តោសហ្នឹងណាហ្នឹងហើយដែលឲ្យសេចក្តីសុខផ្លូវចិត្តជីវ័នចិត្តមួយវិបាកជាសុខផលរបស់បុណ្យហ្នឹងណាវិបាកជាសុខតែត្រូវសហការជាមួយនឹងវិបាកជាសុខជាផលបុណ្យហ្នឹងគឺដោយជីវ័នចិត្តជាកុសល។